ជំរាបសួរបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel របស់ខ្ញុំសាជាថ្មីនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការចែករំលែកបងប្អូនទាំងគ្នាតាក់ទងនឹងការផ្លាស់ប្ដូរកាមេរ៉ាដែលជាធម្មតាបើយើងចុចទៅលើកាមេរ៉ាយើងនេះគឺវានឹង load ចូលទៅកាន់កាមេរ៉ាដែលនៅក្នុង system ប៉ុន្តែនៅពេលខ្ញុំសង្កត់លើនេះបងប្អូនឃើញគឺវានឹងចូលទៅកាន់កម្មវិធីផ្សេងមួយទៀតដូចជាកាមេរ៉ា360ឬក៏កាមេរ៉ាផ្សេងសម្រាប់ដែលបងប្អូនចង់ធ្វើការផ្លាស់ប្ដូរកម្មវិធីកាមេរ៉ាដែលកុំឲ្យវាប្រើក្នុង system អញ្ចឹងតើតើនឹងការផ្លាស់ប្ដូរនេះបងប្អូនត្រូវការ version ដែលមានកម្មវិធី shortcut ឬក៏បងប្អូននៅ version បើយើងនិយាយទៅចាប់ពី version 13 14 15អញ្ចឹងយើងអាចចូលទៅកាន់កម្មវិធី shortcut មកអញ្ចឹងក្នុងនោះបងប្អូនអាចចូលទៅកាន់ automation ដែលជាប៊ូតុងកណ្ដាលនេះហើយយើងចុចសញ្ញាបូកមួយមកហើយយើងចុច create personal automation ក្នុងនោះបងប្អូនអាចធ្វើការរើស app យើងក៏អូសចុះក្រោមបន្តិចយើងចុចពាក្យ app បន្តមកយើងចុចយើងត្រូវរើសកម្មវិធីអញ្ចឹងខ្ញុំចុចពាក្យ choose ខ្ញុំរើសកម្មវិធីកាមេរ៉ាដែលខ្ញុំចង់ផ្លាស់ប្ដូរជាកាមេរ៉ាក្នុង system ហើយបន្តមកទៀតខ្ញុំចុចពាក្យ done ក្នុងនោះខ្ញុំអាចចុចពាក្យ next បន្តមកទៀតខ្ញុំចុចពាក្យ add action ខ្ញុំ search ថា open app ខ្ញុំវាយអក្សរថា open app អញ្ចឹងបន្ទាប់ពីខ្ញុំវាយហើយបងប្អូននឹងឃើញខាងលើនេះអញ្ចឹងយើងអាចចុចត្រង់នេះមកហើយយើងចុចពីចុច app ត្រង់នេះហើយយើងរើសកម្មវិធីដែលយើងចង់ប្ដូរពីកម្មវិធីកាមេរ៉ាហ្នឹងទៅជាកាមេរ៉ាផ្សេងអញ្ចឹងខ្ញុំឧទាហរណ៍ថាខ្ញុំដាក់ beauty 360ជាកម្មវិធីកាមេរ៉ាផ្សេងមួយទៀតតមកខ្ញុំចុចពាក្យ next ហើយកន្លែង option មួយនេះគឺយើងត្រូវបិទហើយខ្ញុំចុចពាក្យ don't ask ហើយខ្ញុំចុច done អញ្ចឹងគឺរួចរាល់ហើយនៅពេលខ្ញុំ lock ទូរស័ព្ទរបស់ខ្ញុំអញ្ចឹងកម្មវិធីយើងបានរួចរាល់ហើយអញ្ចឹងនៅពេលខ្ញុំចូលទៅកាន់កាមេរ៉ាគឺវានឹង load ចូលទៅកាន់កម្មវិធីមួយនេះបងប្អូនបានឃើញអញ្ចឹងវាមានភាពងាយស្រួលមែនទែនតើតើនឹងការផ្លាស់ប្ដូរហ្នឹងអរគុណច្រើនសម្រាប់ការទស្សនាហើយខ្ញុំសង្ឃឹមថាបងប្អូនអាចចំណាយពេលក្នុងការ subscribe មកកាន់ channel របស់ខ្ញុំដែលខ្ញុំតែងតែចែករំលែកគន្លឹះ iPhone ល្អៗឬក៏កម្មវិធី version ថ្មីៗរបស់ iPhone ហើយខ្ញុំនឹងជួបបងប្អូនទាំងគ្នានៅវីដេអូក្រោយទៀត